គេថារូបវិទ្យាពិបាករៀនអញ្ចឹងបងប្អូនពីច្រើននិយាយថារូបវិទ្យាពិបាករៀនរូបវិទ្យាពិបាករៀនហើយថ្ងៃនេះគ្រូក៏លើកយកលំហាត់រូបវិទ្យាមួយលំហាត់ថ្នាក់ទី10អញ្ចឹងបងប្អូនមកថ្នាក់ទី10គឺអាចមើលលំហាត់នេះដើម្បីជាជំនួយខ្លួនឯងក្នុងការដោះស្រាយឬក៏ធ្វើលំហាត់មេរៀនហ្នឹងឲ្យវាមានភាពប្រសើរឡើងឬក៏ល្អជាងមុនអញ្ចឹងណាសម្រាប់គ្នាយើងដែលខ្សោយក៏គួរតែមើលដែរអញ្ចឹងឥឡូវយើងមកមើលលំហាត់ហ្នឹងទាំងអស់គ្នាថាលំហាត់ហ្នឹងវាពិបាកមិនស្រួលមិនហើយងាយមិនចាឥឡូវតោះយើងមកមើលទាំងអស់គ្នាគេថាគេយកបាល់មួយត្រង់ឡើងទៅលើមានថាយកបោះត្រង់ឡើងទៅលើដោយល្បឿនដើម20ម៉ែត្រក្នុងវិនាទី2វិនាទីក្រោយគេចោលបាល់មួយទៀតដូចដែលបាល់ហ្នឹងគឺមានទំហំដូចគ្នាល្បឿនដូចគ្នាលក្ខខណ្ឌចោលគឺដូចគ្នាទាំងអស់អញ្ចឹងណាអញ្ចឹង2វិនាទីក្រោយគេចោលបាល់ទៅមួយទៀតអញ្ចឹងសំណួររបស់គេគឺសួរថាតើបាល់ទាំងពីរហ្នឹងជួបគ្នានៅខណៈណាអញ្ចឹងបាល់ទាំងពីរជួបគ្នានៅខណៈណាមានន័យថារករយៈពេលដែលបាល់ទាំងពីរហ្នឹងជួបគ្នាហើយទីតាំងណានេះទីតាំងដែលជួបគ្នាហ្នឹងស្ថិតនៅកម្ពស់ប្រហែលពីដែលកន្លែងបោះហ្នឹងអញ្ចឹងឥឡូវយើងត្រូវរករយៈពេលរបស់វាដែលជួបគ្នាអញ្ចឹងណាអញ្ចឹងយើងរករយៈពេលដែលបាល់ទាំងពីរជួបគ្នាអញ្ចឹងរយៈពេលដែលបាល់ទាំងពីរជួបគ្នាអញ្ចឹងមុននឹងយើងរករយៈពេលដែលបាល់ទាំងពីរជួបគ្នាគឺសូមបញ្យល់ពីរូបនេះបន្តិចអញ្ចឹងបាល់ទី1បោះទៅហើយបាល់ទី2ក៏បោះទៅដែរប៉ុន្តែ2វិនាទីក្រោយទៅបាល់ទី2បោះទៅដោយសារយើងបោះក្នុងលក្ខខណ្ឌដូចគ្នាទាំងអស់អញ្ចឹងមានន័យថាបាល់ទី2ហ្នឹងគឺมันអាចទៅជួបគ្នានៅខណៈដែលវាបោះទៅទាំងពីរទន្ទឹមគ្នាបានទេតើតែបាល់មួយធ្លាក់បាល់មួយទៀតឡើងទៅទៅវាជួបគ្នាវាអាចជួបគ្នានៅពេលដែលបោះឡើងទៅភ្លាមទេអញ្ចឹងតើតែបាល់ទី1ធ្លាក់បាល់ទី2បោះឡើងកំពុងតែឡើងទៅលើអញ្ចឹងវានឹងជួបគ្នានៅកន្លែងណាមួយឯងនេះគ្រាន់តែជារូបតំណាងទេអញ្ចឹងដើម្បីដោះស្រាយបានគឺយើងត្រូវតាង t ជារយៈពេលបាល់ទី1អញ្ចឹងរយៈពេលបាល់ទី2ដោយសារវាទៅយឺតជាងបាល់ទី1 2វិនាទីអញ្ចឹងបាល់ទី2 t ដក2ជារយៈពេលបាល់ទី2អញ្ចឹងធម្មតាយើងត្រូវដោះស្រាយសមីការអញ្ចឹងចលនារបស់វានេះគឺជាចលនាទម្លាក់សេរីអញ្ចឹងយើងត្រូវសរសេរសមីការចំពោះចលនាបាល់មួយមួយឲ្យបានសិនទើបអាចរករយៈពេលបានអញ្ចឹងយើងត្រូវសរសេរចំពោះអញ្ចឹង y 1របស់យើងគឺស្មើសមីការរបស់យើងគឺ v0 t ដក1លើ2 ct ការ៉េគូសូមបញ្ជាក់បន្តិច z នេះមុខសញ្ញានេះមានសញ្ញាដកនៅពេលដែលយើងបោះបាល់ឡើងទៅលើហើយទម្លាក់ចុះក្រោមវាខុសគ្នាពេលដែលទម្លាក់ចុះក្រោមទិសដៅទំនាញដីនិងចលនារបស់បាល់គឺដូចគ្នាអញ្ចឹងសញ្ញាវិជ្ជមានមានថាសញ្ញាឡើយនេះគឺបូកប៉ុន្តែដោយសារតែយើងបោះបាល់ពីក្រោមឡើងទៅលើទំនាញដីទាញចុះក្រោមទិសដៅទំនាញដីហើយនិងចលនារបស់បាល់របស់យើងទិសដៅផ្ទុយគ្នាអញ្ចឹងសញ្ញាដកអញ្ចឹងយើងបានអីគេ y1 របស់យើងល្បឿនដើមរបស់វាគឺ20ម៉ែត្រក្នុងវិនាទីហើយ z របស់យើងគឺ9.8នេះគេឲ្យមក9.8នេះអញ្ចឹងយើងចែកនឹង9.8មកគឺ2ចែក9.8គឺបាន4.9 t ការ៉េយើងតាងដោយសមីការមួយចឹងមួយទៀតសមីការចំពោះបាល់ទី2ចឹង y2 របស់យើងគឺស្មើ v0 t ដក2ដក1លើ2 z t ដក2ទាំងអស់លើកជាការ៉េដោយសារតែរយៈពេល t បាល់ទី2របស់យើងគឺស្មើ t ដក2អញ្ចឹងដើម្បីឲ្យបាល់ទាំងពីរជួបគ្នាធម្មតាពេលដែលវាជួបគ្នាតចម្ងាយរបស់វាយ៉ាងម៉េចស្មើគ្នាមែនទេបើវាអត់ស្មើគ្នាវាអាចជួបគ្នាបានទេអញ្ចឹងដើម្បីឲ្យលុះត្រាតែ y1 ស្មើ y2 អញ្ចឹងបើ y1 ស្មើ y2 អញ្ចឹងសមីការនេះពីរនេះក៏ស្មើគ្នាដែរអញ្ចឹងយើងសាកមួយទៅជា20 t ដក4.9 t ការ៉េស្មើអានេះធម្មតាមិញគ្រូអត់បានដាក់ប៉ុន្តែ v0 វាប៉ុន្មានលក្ខខណ្ឌវាបាញ់ដូចគ្នាអញ្ចឹង20ម៉ែត្រក្នុងវិនាទីដូចគ្នាអញ្ចឹង20 20 t ដក2ដក4.9 t ដក2លើកជាការ៉េចឹងអានេះយើងមើល20 t អានេះយើងគុណបញ្ចូលមកវាទៅជា20 t ដក4.9 t ការ៉េស្មើ20 t ដក40 40។ ដក4.9អានេះពលាតរូបមន្តមកគឺ t ការ៉េដក4ដង t បូក4សងខាងសញ្ញាស្មើ 20t 20t គឺសម្រួលបានចាអានេះសល់តែដក4.9 t ការ៉េស្មើអានេះដក40ដក49គុណបញ្ចូលទៅគឺ49 t ការ៉េបូក19.6 t ដក19.6ចឹងយើងមើលអានេះដូចគ្នាយើងអាចសម្រួលគ្នាចោលបានទៀតនេះចឹងនៅសល់តែអានេះ0ហើយបោះ40មកខាងនេះ19.1មកខាងនេះអស់ចឹងគឺស្មើ40បូក19.6ស្មើប៉ុន្មាន?ស្មើ19.66 t ចឹងសាកមូលទៅជាអានេះយើងបូកទៅបាន6.95ស្មើ19.6 6 t អញ្ចឹងយើងនាំឲ្យ t មកយើងសេនេះមកនាំឲ្យ t ស្មើ59.6ចែកនឹង19.6ស្មើ3វិនាទី3វិនាទីមានន័យថាជារយៈពេលរបស់បាល់ទី1អញ្ចឹងបើយើងចង់ដឹងថារយៈពេលបាល់ទី2រយៈពេលប៉ុន្មានយើងគ្រាន់តែយក3ដក2មកចេញរយៈពេលនៃបាល់ទី2ដែលវាជួបគ្នាហើយបន្ទាប់មកទៀតគេសួរថាទីតាំងណាបើទីតាំងធម្មតាយើងកំណត់ទីតាំងដែលវាជួបគ្នាយើងគ្រាន់តែយករយៈពេលនេះទៅនោះជំនួសចូលសមីការនេះមួយសមីការនេះក៏បានសមីការនេះក៏បានដែរនឹងចេញទីតាំងដែលវាជួបគ្នានៅរយៈកម្ពស់ណាកម្ពស់ណាណាយើងគ្រាន់តែយករយៈពេលទៅជំនួសទៅព្រោះសាររយៈពេលនេះគឺជារយៈពេលដែលបាល់ទាំងពីរជួបគ្នាចំពោះបាល់ទី1ហើយរយៈពេលដែលបាល់ទី2ជួបគ្នាគឺស្មើ1វិនាទីយើងជំនួសចូលទៅនឹងចេញជាចម្លើយចឹងលំហាត់របស់យើងគឺមានតែប៉ុណ្ណឹងទេហើយបើសិនជាបងប្អូនមានចម្ងល់ឆ្ងល់ត្រង់ចំណុចណាអីអាច comment សួរឬក៏chat នឹងមកសួរនៅ page របស់សាលាបានអរគុណច្រើនជំរាបលា។